Hell yeah, we legendary. Gotta count 'em. Yeah, we top 5 with it. Yeah, we going up, ain't no stopping it. Cry good, ride with it. Yeah, we going up, ain't no stopping it. All I got is tunnel vision. All I got is all I got is បាទសូមគោរពជំរាបសួរទៅដល់ទស្សនិកជនទាំងអស់ខ្ញុំបាទឈ្មោះហៃពុទ្ធិរតដែលជាប្រធានផ្នែកលក់នៃរថយន្ត Depol ប្រចាំ OMA Cambodia រថយន្តអគ្គិសនី Depol LO7 ដែលជាប្រភេទរថយន្ត Sedan បែប Sport និងប្រណិតដែលកំពុងតែឆក់យកបេះដូងយុវវ័យច្រើនខ្លាំងមែនទែនដោយសារតែសម្រស់និងរូបរាងនិងការរចនាបថដ៏គួរឲ្យទាក់ទាញពីសម្ដេចអ្នក design ជាង31ប្រទេសចូលរួមក្នុងនោះផងដែរក៏មាន4ប្រទេសធំៗដូចជាប្រទេសអាល្លឺម៉ង់ប្រទេសអ៊ីតាលីប្រទេសជប៉ុននិងប្រទេសចិននេះគឺជារថយន្ត Depol LO7 ស៊េរីថ្មីដែលកំពុងទទួលបានការចាប់អារម្មណ៍បាទនិងការគាំទ្រពីសំណាក់ពុកម៉ែបងប្អូនជាមួយនឹងតម្លៃត្រឹមតែ 40000 ស្ដើងតែប៉ុណ្ណោះពុកម៉ែបងប្អូនអាចទិញបានជាមួយនឹង option ទំនើបដែលបំពាក់ទៅលើរថយន្ត Depol LO7 ខ្ញុំបាទក៏សូមបញ្ជាក់ផងដែរថារថយន្ត Depol LO7 ក៏អត់សូវខុសរូបរាងពី SO7 ដែរអ្វីដែលសំខាន់តម្លៃក៏អត់សូវខុសគ្នាដែរតោះអញ្ចឹងថ្ងៃនេះផងដែរខ្ញុំសូមលើកយក100ចំណុចនៃមុខងារពិសេសរបស់រថយន្ត Depol LO7 មកចែកម្លែកជូនទស្សនិកជនទាំងអស់តោះសូមអញ្ជើញបាននិយាយពីការរចនានិងទំហំរបស់រថយន្ត Depol LO7 ពិតជាមានភាពស្អាតប្លែកបែប Sport និងប្រណិតនិងធំទូលាយនៅផ្នែកខាងក្នុងនៃរថយន្តអញ្ចឹងធ្វើឲ្យរថយន្តមួយនេះពិតជាស័ក្តិសមខ្លាំងមែនទែនសម្រាប់អ្នកដែលស្រឡាញ់រថយន្តបែប Sport និងប្រណិតភាពឆ្នាំនេះផងដែររថយន្ត Depol LO7 បាន design មកជាមួយនឹងរូបរាងដ៏គួរឲ្យទាក់ទាញតោះអញ្ចឹងសូមអញ្ជើញតាមដានជាមួយនឹងចំណុចផ្នែកខាងក្រៅទាំងអស់គ្នាសូមអញ្ជើញចំណុចទី1រថយន្ត Depol LO7 បានបំពាក់មកជាមួយនឹងថាមពលថ្មរហូតដល់ 68.8 kW ម៉ោងដែលអាចផលិតកម្លាំងសេះបានរហូតដល់258 HP ជាមួយនឹងកម្លាំងរមុល320 Nm ពិតជាស្ទុកខ្លាំងមែនទែននិងសន្សំសំចៃដោយក្នុង100 km ចំណាយថាមពលថ្មអស់ត្រឹមតែ12 kW ម៉ោងតែប៉ុណ្ណោះចំណុចទី2បំពាក់ជាមួយនឹងម៉ូទ័រចំនួន1គ្រាប់នៅផ្នែកខាងក្រោយបូកជាមួយនឹងប្រអប់លេខស្វ័យប្រវត្តិចំណុចទី3រថយន្ត Depol LO7 មានទំហំប្រវែងបណ្ដោយរហូតដល់ 4m8.2 តឹកជាមួយនឹងប្រវែងទទឹង 1m8.9 តឹកជាមួយនឹងប្រវែងកម្ពស់រហូតដល់ 1m4.8 តឹកចំណុចទី4រថយន្ត Depol LO7 បានបំពាក់មកជាមួយនឹងប៉ាណាដែលមានរូបរាងបែប Sport មើលពីជ្រុងណាក៏មានភាពស្អាតទាក់ទាញនិងមានអំណាចដូចរថយន្ត Supercar ដែលមានតម្លៃរាប់ម៉ឺនដុល្លារចំណុចទី5រថយន្ត Depol LO7 មានឃ្លុបមុខអាចដាក់អីវ៉ាន់បានរហូតដល់125លីត្រចំណុចទី6បំពាក់មកជាមួយនឹងចង្កៀងគុជ LED ភ្លឺច្បាស់ល្អដែលអាចជះពន្លឺបានរហូតដល់250ម៉ែត្រចំណុចទី7បំពាក់មកជាមួយនឹងផ្លិតទឹកស្វ័យប្រវត្តិពេលដែលមានដំណក់ទឹកធ្លាក់លើកញ្ចក់ចំណុចទី8ប្រព័ន្ធបិទបើកភ្លើងហ្វាដោយស្វ័យប្រវត្តិ Auto High and Low Beamចំណុចទី9ប្រព័ន្ធសេរីកម្ពស់ភ្លើងរថយន្តដែលងាយស្រួលដល់អ្នកបើកបរនៅពេលយប់ចំណុចទី10ភ្លើងកាត់អាប់ឬក៏ភ្លើងលម្អពេលថ្ងៃនៅផ្នែកខាងមុខរថយន្ត Daytime Running Light បង្ហាញភាពស្រស់ស្អាតនិងស៊ីវិល័យចំណុចទី11មុខងារ Follow Me Home បំភ្លឺផ្លូវដើរនៅមុខផ្ទះឬទីងងឹតចំណុចទី12មានខែលពិសេសការពារថ្មរថយន្តនិងបាតរថយន្តចំណុចទី13ប្រព័ន្ធរ៉ាដាជំនួយដល់មុខងារសុវត្ថិភាពផ្សេងៗចំណុចទី14មានបំពាក់មកជាមួយនឹងកាមេរ៉ាសុវត្ថិភាពនៅផ្នែកខាងមុខចំនួន1គ្រាប់ចំណុចទី15មុខងារកញ្ចក់ក្តោបអូតូដោយស្វ័យប្រវត្តិនៅផ្នែកចំហៀងចំណុចទី16មុខងារកម្ដៅកញ្ចក់ឆ្វេងស្ដាំចំណុចទី17មុខងារភ្លើងស៊ីញ៉ូនៅផ្នែកសងខាងកញ្ចក់ខាងក្រោយចំណុចទី18កាមេរ៉ាសុវត្ថិភាពនៅផ្នែកខាងឆ្វេងស្ដាំរថយន្តចំនួន2គ្រាប់ចំណុចទី19ប្រព័ន្ធ Keyless Entry បើកនិងបិទទ្វាររថយន្តដោយមិនចាំបាច់ចុចសោរថយន្តចំណុចទី20ស៊ុំផ្នែកចំហៀងរចនាបថបែប Sport និងលើកសម្រស់រថយន្តបានមួយកម្រិតទៀតចំណុចទី21ដៃទ្វារអេឡិចត្រូនិកចំណុចទី22បន្ទះជ័រការពារកង់រថយន្តចំណុចទី23យ៉ានកង់អាលុយមីញ៉ូមទំហំ19អ៊ីងការពារភាពសឹករិចរិលនិងមិនច្រេះចំណុចទី24ហ្វ្រាំងដេកធំចំនួន4គ្រាប់ពិតជាសុវត្ថិភាពខ្ពស់ពេលជន់ហ្វ្រាំងបង្ខំចំណុចទី25ប្រព័ន្ធហ្វ្រាំង ABS និង EBD
ចំណុចទី26ប្រព័ន្ធជើងក្រោមផ្នែកខាងមុខប្រើប្រាស់ជាមួយនឹងបូមប្រេងនិងរសើចំណុចទី27ប្រព័ន្ធជើងក្រោមផ្នែកខាងក្រោយស្លាបប្រជៀវរក្សាលំនឹងរថយន្តបានល្អនិងការពារពេលជិះផ្លូវកោងខ្លាំងចំណុចទី28បំពាក់មកជាមួយនឹងដែកថែបចំនួន2ដើមជុំវិញរថយន្តដើម្បីរក្សាសុវត្ថិភាពរថយន្តឲ្យមានសុវត្ថិភាពចំណុចទី29ចង្គៀងផ្នែកខាងក្រោយជាប្រភេទ LED ភ្លឺច្បាស់ល្អចំណុចទី30បំពាក់មកជាមួយនឹងកាំង spoiler ផ្នែកខាងក្រោយដើម្បីលម្អរថយន្តនិងរក្សាលំនឹងនៃរថយន្តពេលបើកបរក្នុងល្បឿនលឿនចំណុចទី31បំពាក់មកជាមួយនឹងប្រព័ន្ធកាមេរ៉ាសុវត្ថិភាពផ្នែកខាងក្រោយចំនួន1គ្រាប់ចំណុចទី32ប្រព័ន្ធ sensor ជំនួយ2គ្រាប់ផ្នែកខាងមុខរថយន្តជំនួយដល់អ្នកបើកបរប្រាប់ពីគម្លាតពីយានយន្តផ្នែកខាងមុខនិងរថយន្តដទៃចំណុចទី33ប្រព័ន្ធ sensor ចំនួន4គ្រាប់ផ្នែកខាងក្រោយជំនួយដល់ការចូលចតកន្លែងចង្អៀតចំណុចទី34ប្រព័ន្ធ sensor ultrasonic sensor សម្រាប់ប្រាប់ពីគម្លាតរថយន្តនិងជញ្ជាំងចំណុចទី35មានដែកសណ្ដោងផ្នែកខាងក្រោយសម្រាប់សណ្ដោងយានយន្តនិងរថយន្តផ្សេងទៀតចំណុចទី36ប្រព័ន្ធបើកឃ្លុបក្រោយដែលស្វ័យប្រវត្តិចំណុចទី37ឃ្លុបក្រោយធំទូលាយដាក់អីវ៉ាន់បាន1អែមចំណុចទី38មុខងារភ្លើងសញ្ញាពិលកាងខាងក្រោយចំណុចទី39ការរចនាផ្នែកខាងក្នុងធំទូលាយរំលេចមកជាមួយនឹងស្បែកប្រណិតប្រកបដោយផាសុកភាពចំណុចទី40ដំបូលបញ្ចក់ធំ Panoramic Sky Roof ចំណុចទី41មុខងារបើកនិងបិទកញ្ចក់ដោយស្វ័យប្រវត្តិដោយគ្រាន់តែចុចសញ្ញាកញ្ចក់ឲ្យជាប់នោះកញ្ចក់នឹងធ្វើការបើកនិងបិទដោយស្វ័យប្រវត្តិតែម្ដងចំណុចទី42កញ្ចក់ sensor ការពារការគៀបដៃដោយចៃដន្យចំណុចទី43ប្រព័ន្ធបើកនិងបិទកញ្ចក់បង្អួចពីចម្ងាយដោយស្វ័យប្រវត្តិចំណុចទី44ប្រព័ន្ធបើកនិងបិទបង្អួចដោយស្វ័យប្រវត្តិនៅពេលមានភ្លៀងធ្លាក់ចំណុចទី45កៅអីមានសភាពធំទូលាយអមជាមួយនឹងស្បែកប្រណិតបែបស្ពណ៌ចំណុចទី46មុខងារកៅអីអូតូដែលអាចកំណត់បាន12របៀបចំណុចទី47មុខងារកៅអីខ្យល់ត្រជាក់ផ្នែកខាងមុខចំណុចទី48កៅអីកម្ដៅផ្នែកខាងមុខចំណុចទី49កញ្ចក់មើលខាងក្រោយមានមុខងារកាត់ចំណាំងផ្លែតចំណុចទី50ចង្កូតរចនាបថជារាងអក្សរ D បែបស្ពណ៌ងាយស្រួលចាប់កាន់និងងាយស្រួលបត់បែនចំណុចទី51ចង្កូតអេឡិចត្រូនិក e-pass ងាយស្រួលបត់បែនគ្រប់កលៈទេសៈចំណុចទី52មុខងារបញ្ជាតន្ត្រីលើដៃចង្កូតចំណុចទី53មុខងារបញ្ជាប្រព័ន្ធកំណត់ល្បឿនក្នុងការបើកបរលើដៃចង្កូត Adaptive Cruise Control តាមរថយន្តខាងមុខបន្ថយនិងបន្ថែមល្បឿនដោយស្វ័យប្រវត្តិចំណុចទី54មុខងារបញ្ជាប្រព័ន្ធបើកបរដោយស្វ័យប្រវត្តិលើដៃចង្កូត Autonomous Driving Assist ចំណុចទី55អេក្រង់ Touch Screen ដែលមានទំហំរហូតដល់ 14.6 អ៊ីងឃើញថាអេក្រង់នេះធំខ្លាំងមែនទែនអ្វីដែលសំខាន់គឺបង្ហាញព័ត៌មានបានច្បាស់ដិតល្អខ្លាំងមែនទែនជាមួយនឹងអេក្រង់មួយនេះផ្ទាល់ចំណុចទី56រថយន្ត Dipol LO7 បានបំពាក់មកជាមួយនឹងកុងទ័រដែលមានទំហំរហូតដល់ 10.2 អ៊ីងបង្ហាញជាមួយនឹងព័ត៌មានច្បាស់ដិតល្អមកកាន់អ្នកបើកបរចំណុចទី57អេក្រង់អាចបត់បែនបាន3របៀបចំណុចទី58ប្រព័ន្ធបំពងសំឡេង Dipol ចំនួន14គ្រាប់ពីរោះរណ្ដំសម្រាប់អ្នកចូលចិត្តស្ដាប់តន្ត្រីកំពុងពេលបើកបរចំណុចទី59ភ្លើងលម្អក្នុងរថយន្តអាចផ្លាស់ប្ដូរបានរហូតដល់64ពណ៌ពិតជាអស្ចារ្យមែនទែនចំណុចទី60មុខងារបង្ហាញព័ត៌មានរថយន្តងាយស្រួលនិងរំលឹកព័ត៌មានផ្សេងៗដល់អ្នកបើកបរចំណុចទី61មុខងារកំណត់ម៉ាស៊ីនត្រជាក់ជា2តំបន់ផ្នែកខាងមុខចំណុចទី62ប្រព័ន្ធម៉ាស៊ីនត្រជាក់ជួរទី2ដែលធ្វើឲ្យអ្នកអង្គុយខាងក្រោយអាចសេរីជាមួយនឹងប្រព័ន្ធម៉ាស៊ីនត្រជាក់ខាងក្រោយបានចំណុចទី63មុខងារប្រព័ន្ធបន្សុទ្ធខ្យល់ក្នុងរថយន្ត Air Purify បន្សុទ្ធខ្យល់ក្នុងរថយន្តនិងកម្ចាត់ក្លិនមិនល្អចេញពីរថយន្តចំណុចទី64មុខងារសាកថ្មឥតខ្សែ Wireless Charging ចំណុចទី65មុខងារវាស់សម្ពាធខ្យល់ក្នុងកង់រថយន្ត TPMS ចំណុចទី66រុនសាក USB ផ្នែកខាងមុខនិងផ្នែកខាងក្រោយចំណុចទី67មានរុនសាកបំលែងភ្លើង 12V ចំណុចទី68ចង្កឹះលេខអេឡិចត្រូនិកនៅលើដៃចង្កូតរាងប្រណិតងាយស្រួលបញ្ចូលលេខចំណុចទី69មុខងារចូលលេខអក្សរ P ដោយស្វ័យប្រវត្តិចំណុចទី70ប្រព័ន្ធកំណត់ការបើកបរបាន3របៀប Eco Mode, Comfort Mode និង Sport Mode ចំណុចទី71ហ្វ្រាំងដៃអេឡិចត្រូនិក
ចំណុចទី72ប្រព័ន្ធរក្សាហ្វ្រាំងមិនឲ្យប្រឡែងដោយស្វ័យប្រវត្តិ Auto Hold ចំណុចទី73ប្រព័ន្ធកាមេរ៉ា360ដឺក្រេមើលរថយន្តបានមួយជុំចំណុចទី74ប្រព័ន្ធកាមេរ៉ាសុវត្ថិភាពប្រភេទ 3D ដែលយើងអាចចុចបង្វិលមើលរថយន្តបានមួយជុំចំណុចទី75មុខងារបង្ហាញកាមេរ៉ា360ដឺក្រេនៅពេលស៊ីញ៉ូចំណុចទី76មុខងារបង្ហាញកាមេរ៉ា360ដឺក្រេនៅពេលបន្ថយល្បឿនចំណុចទី77ប្រព័ន្ធពងសុវត្ថិភាពចំនួន6គ្រាប់ជុំវិញរថយន្តចំណុចទី78ប្រព័ន្ធសោឆ្លាតវៃចំណុចទី79ប្រព័ន្ធសោដែលប្រើកាតឆ្លាតវៃចំណុចទី80ប្រព័ន្ធបើកបិទដំណើរការរថយន្តពីចម្ងាយដោយស្វ័យប្រវត្តិចំណុចទី81ប្រព័ន្ធបើកបិទឃ្លុបក្រោយដោយស្វ័យប្រវត្តិចំណុចទី82ប្រព័ន្ធចាក់សោរថយន្តដោយស្វ័យប្រវត្តិនៅពេលដើរចេញពីរថយន្តចំណុចទី83ប្រព័ន្ធកំណត់ការផ្លាស់ប្ដូរមុខងារផ្សេងៗលើដៃចង្កូតចំណុចទី84ប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ពេលមានឧបសគ្គឬអ្នកថ្មើរជើងដើរឆ្លងកាត់ចំណុចទី85ប្រព័ន្ធជំនួយក្នុងការជួយ off ហ្វ្រាំងរថយន្តចំណុចទី86ប្រព័ន្ធចាប់ហ្វ្រាំងបន្ទាន់ដោយស្វ័យប្រវត្តិពេលមានឧបសគ្គខាងមុខក្រោមកុងទ័រ60គីឡូម៉ែត្រចំណុចទី87ប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់នៅពេលរថយន្តថយក្រោយចំណុចទី88ប្រព័ន្ធផ្ដល់សញ្ញាដល់អ្នកបើកបរពីការវ៉ាចែង blind spotចំណុចទី89ប្រព័ន្ធជំនួយលើដៃចង្កូតនិងរំលឹកឲ្យអ្នកបើកបរក្នុងគន្លងត្រឹមត្រូវចំណុចទី90ប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ពេលបើកទ្វាររថយន្តចំណុចទី91ប្រព័ន្ធហ្វ្រាំងអេឡិចត្រូនិកក្នុងការគ្រប់គ្រងសម្ពាធរបស់ហ្វ្រាំងរថយន្តចំណុចទី92ប្រព័ន្ធទប់លំនឹងនៅពេលបើកបរផ្លូវកោងឬរអិលចំណុចទី93ប្រព័ន្ធទប់លំនឹងពេលឡើងចំណោតចំណុចទី94ប្រព័ន្ធទប់លំនឹងពេលចុះចំណោតចំណុចទី95ប្រព័ន្ធជំនួយដល់អ្នកបើកបរពេលស្ទះចរាចរណ៍ជួយបន្ថយល្បឿននិងជាន់ហ្វ្រាំងដោយស្វ័យប្រវត្តិចំណុចទី96ប្រព័ន្ធត្រួតត្រងក្នុងការសាកថ្មលឿនរហូតដល់120គីឡូវ៉ាត់ម៉ោងចំណុចទី97ប្រព័ន្ធកាមេរ៉ាសុវត្ថិភាពថតសកម្មភាពជុំវិញរថយន្តនិងធ្វើការសេវដោយស្វ័យប្រវត្តិចំណុចទី98មុខងារបង្ហាញព័ត៌មានលើផ្ទៃកញ្ចក់AR Head-Up Display ចំណុចទី99មុខងារទាញយកភ្លើង 220V ពីរថយន្តមកប្រើប្រាស់ដូច Power Bank ចំណុចទី100មុខងារឆ្លាតវៃ ADAS L2 ប្រាប់ពីព័ត៌មានលម្អិតជុំវិញរថយន្តទៅកាន់អ្នកបើកបរបន្ទាប់ពីទស្សនា100ចំណុចនៃមុខងារពិសេសៗរបស់រថយន្ត Depaul LO7 ឃើញថារថយន្ត Depaul LO7 ពិតជាស័ក្តិសមមែនទែននៅក្នុងការដែលយកមកប្រើប្រាស់ជាប្រចាំថ្ងៃជាពិសេសគឺសម្រាប់បងយុវវ័យដែលនិយមចូលចិត្តជាមួយនឹងរថយន្តបែប Sedan កាត់ស្ពណ៌និងប្រណិតភាពតតែម្ដងពីព្រោះថារថយន្ត Depaul LO7 មិនត្រឹមតែជារថយន្តដែលមានភាពទំនើបស៊ីវិល័យ high soul នោះទេថែមទាំងមានភាពធន់រឹងមាំនិងបំពាក់មកជាមួយនឹងបច្ចេកវិទ្យាជំនាន់ថ្មីលើសពីការរំពឹងទុកតោះអញ្ចឹងអតិថិជននៅចាំដល់ណាទៀតមកសាកល្បងបើកបរជាមួយនឹងរថយន្ត Depaul LO7 ដើម្បីទទួលបានជាមួយនឹងបទពិសោធន៍ថ្មីដែលនៅអគារតាំងបង្ហាញបាទ Depaul Cambodia ដែលស្ថិតនៅលើបណ្ដោយផ្លូវព្រះមនីវង្សទល់មុខជាមួយនឹងក្រសួងអភិវឌ្ឍន៍ជនបទសម្រាប់ព័ត៌មានបន្ថែមក៏អាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលដាក់នៅលេខ caption ខាងលើអរគុណច្រើនសម្រាប់ការតាមដានជាមួយនឹងវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជួបជាមួយនឹងខ្ញុំបាទនៅវីដេអូក្រោយអរគុណ